បាទក្រុមអនុញ្ញាតជំនៀបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកទៀតហើយបាទមកមួយគ្រឿងទៀតហើយបាទជាមួយនឹង Nissan បាទ Prontier បាទសេរីឆ្នាំផលិតឆ្នាំ01បងប្អូនណាបាទឡានពណ៌ទឹកមាសបាទឡាននេះទើបទៅទិញបានមកថ្មីថ្មីបាទមួយគ្រឿងទៀតហើយបាទរៀបចំតបតែងហើយស្អាតបាទជាមួយនឹងការឆែកមើលប្រព័ន្ធជើងខ ோம் បាទទឹកឆ្នាំលាងម៉ាស៊ីនបោកពូកបូលីហើយមកស្អាតអស់ហើយមួយគ្រឿងទៀតនេះបាទថ្មីមែនទែនបងប្អូនណាបាទ បាទឡាននេះទៅតែទិញពីអ្នកជីបាទទិញពីអ្នកប្រើបានហើយឡាននេះយកមកលេងបាទចគៀងគូចបាទរួមនឹងយកមកពូលីសម្អាតបាទឆែកដូព្រេងសិនដូព្រេងប្អប់លេងហើយមកស្អាតអស់ហើយបងប្អូនបាទហើយទឹកឆ្នាំវិញនៅសិនចូល90%បាទឡាននេះបងប្អូនបាទ ហើយប្រវត្តិឡាននេះគឺម្ចាស់គាត់ប្រើជាលក្ខណៈគ្រួសារទេបាទគាត់ជិះសម្រាប់ដើរលេងដើរកសានលក្ខណៈគ្រួសារយឹងណាបងប្អូនបាទហើយចឹងទឹកថ្នាំហីនៅស៊ីនចឿនបាទប្រភេទយ៉ាន់ស៊ីនសបតថ្មីថ្មីបាទឆ្កៀងគូចរៀបចំបំពេកហើយបាទស្អាត បាទរីរ៉ជាស្រេចតែម្ដងបាទហើយម៉ាសិនវិញគឺប្រប្រាស់ជាមួយនឹងសាំងហ្គេះអូតូបាទអញ្ចឹងបងប្អូនបាទដែលឃើញឆ្លឡាញ់ពេញចិត្តចាប់រំអាចមកមើលបានបាទប្រភេទឡានភីកអាប់ហើយឡាននេះយើងអាចធ្វើដំណើរបានគ្នាច្រើនបាទទៅណាមកណាយើងអាចជីកក្នុងកាប៊ីនក៏បានឬក៏ជីកផ្នែកត្រង់ខាងក្រោយក៏បានបាទជាប្រភេទឡានដែលរៀបចំស្អាតបាទទិញយកទៅជីកតែម្ដងបងប្អូនបាទអត់មានចាប់បាច់ទៅ ចំណាយពេលទៅរៀបចំទៅតបតែងថែមថយទេបាទឡាននេះទិញយកទៅជិះតែម្ដងហើយទឹកឆ្នាំ X ជ័យហ្នឹងបងប្អូនអើយបាទឡានទឹកឆ្នាំស៊ីនមែនតើបងប្អូនណាបាទអត់និយាយលេងទេបាទឡានទឹកឆ្នាំស៊ីនបាទចង់មកជុំបាទវានិយាយថាស៊ីន90%បាទស្តុកក្រោយគឺនៅស្អាត បាទហើយឈ្នន់ជន់ជើងបាទបិគាតបោលើនឹងមានគ្រុបកំ플레이អស់ហើយបងប្អូនបាទបិគាតបោលើហើយមកមើល stop ខាងក្រោយបាទគាត់នៅ stop scene បាទហើយមកមើលជាមួយនឹងផ្នែកខាងត្រង់ខាងក្រោយនេះជាមួយនឹងអសរប្រនធាបាទអសរផុសបាទអសរផុសប្រនធានឹងនៅនៅ scene ទាំងអស់បងប្អូនណាបាទនៅ scene ទាំងអស់បាទហើយជាប្រភេទឡាននមានប្រឡាក់លេខបាទភ្នំពេញ 2D PAD0291 បងប្អូនណាបាទប្រភេទឡានសនុំបាទឡានម្ចាស់ដើមបាទឡានម្ចាស់អ្នកប្រើផ្ទាល់បងប្អូនបាទឡាននេះបងប្អូនបាទទិញបានក្នុងតម្លៃ2ហើយយកទៅជិះតែម្ដងបាទឡាននេះខ្ញុំលក់ជាមួយនឹងតម្លៃវិញគឺត្រឹមតែ6000បាទ500ដុល្លារទេបងប្អូនណាបាទ6500ដុល្លារបាទប្រភេទឡានដែលរៀបចំប្រភេទឡាននៅសនុំប្រភេទគ្រឿងគប់បាទអត់មានខ្វះគ្រឿងចលនណាទេបាទទាំងឈ្នាន់ជើង បាទតាំងពីជាតំបូលលើវិញគឺមានគ្រប់ទាំងអស់បាទហើយក៏ជាប្រភេទឡានដែលមានឯកសារគ្រប់បែបណាបាទសម្រាប់ឃ្លាំងវិញលោកមានការធានាលើឡានអត់មានប្រវត្តិកាត់តអត់មានស្ងោរដោពណ៌ជាប្រភេទឡានដែលមានឯកសារគ្រប់អីរងបាទ ជាមួយនឹងភុនភិកដូចពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញចឹងហើយបើសិនជាពុកម៉ែបងប្អូនបាទមានចម្ងល់អីផ្សេងៗអាចទេសាក់សួរបានណាដែលមានលេខទូរស័ព្ទខ្ញុំបាទផ្ដល់ទាំង3ប្រព័ន្ធនៅខាងក្រោមនេះចំណងជើងនៅតែម្ដងបាទបាទហើយខ្ញុំទៅបង្ហាញផ្នែកខាងប្លុកប៉ាសិនបន្ថែមទៀតបាទ បាទពុកម៉ាយបងប្អូនបាទឥឡូវនឹងមកបង្ហាញប្លុកម៉ាស៊ីនទៀតហើយពុកម៉ាយបងប្អូនអើយបាទប្លុកម៉ាស៊ីននិយាយពីថាខ្ចីមែនតើពុកម៉ាយបងប្អូនអើយបាទបាទតិចទូចតិចទូចនេះបងប្អូនណាបាទស្លော့សិននេះបងប្អូនបាទមិនមែនថាស្នាមបាញ់ឆ្នាំឆ្នាំអីទេគឺស្លော့ទឹកឆ្នាំសិនបាទហើយជាមួយនឹងផ្នែកធ្នឹមបាទអត់មានប៉ះអត់មានពុកអីទេបាទលេខធ្នឹមហ្នឹងក្នុងថអស់បាទលេខធ្នឹមសិននៅក្នុងថអស់បាទហើយជាមួយនឹងគម្របធុងទឹកបាទធុងទឹកស្អមស្អមជីឡាំងនេះគឺនៅ ឡាងកំហោមឡាងជ្រេះអីទេបាទហើយជាមួយនឹងប្រាំង ABS បងប្អូនបាទសាច់ដែកបាទប្រាំង ABS សាច់ដែកខ្ចីបងប្អូនអើយបាទសាច់ដែកខ្លុកគលៀតម៉ាម៉ាស៊ីនដូចខ្ញុំបច្ចាក់ចឹងបងប្អូនគឺម៉ាស៊ីនប្រើប្រាស់ជាមួយនឹងសាំងហ្គែអូតូបងប្អូនណាបាទគឺចំណាយតិចមែនតើបាទសម្រាប់លើការប្រើប្រាស់បាទសាំងហ្គែអូតូអាគុយថ្មីភ្លើងខ្លាំងបាទសាច់ដែកស្អាតមិញបងប្អូនបាទសាច់ដែកបាទខ្ចីណាបងប្អូនបាទសាច់ដែកខ្ចីមែនតើបងប្អូនណាបាទ អញ្ចឹងអមពុមីងដែលឃើញតាមរយៈការបង្ហាញបាទជាមួយនឹងភិិនភាកឡាននេះបាទមានចំណាប់អារម្មណ៍ឯងអាចមកមើលបានបាទអាចមកមើលបានបាទឥឡូវខ្ញុំទៅបង្ហាញបាទផ្នែកខាងតំបូលឯនេះបាទបងប្អូនបាទមើលតំបូលគ្រប់សិនបាទតាមសិននៅទឹកអស់ណាបាទសាច់ដែកសិនតំបូលសិននៅទឹកអស់អត់ទាន់មានប៉ះពលបាញ់ធ្នាំបាទធ្វើធ្នាំមិនចំណុចណាទេបងប្អូននេះបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្តទៀតបាទ បាទបងប្អូនបាទឥឡូវនឹងមកបង្ហាញគ្រឿងក្នុងទីតឲ្យបាទគ្រឿងក្នុងប្រភេទក្នុងលឿងបាទខ្ចីណាស់បងប្អូនអើយបាទគ្រឿងជួសាច់ជាងបាទជាមួយនឹងកុងតាក់កាចតនេះយើងបិទលេងជាមួយនឹងប្រភេទកាបោនបងប្អូនណាបាទប្រភេទកាបោនហើយកលើកទៅខាងក្នុងវិញបងប្អូនបាទជាមួយនឹងស៊ោមចកូតពងស៊ូកូតបាទសាច់តាបលោខ្ចីបងប្អូននេះបាទសាច់តាបលោបាទយីរូមឡានឆ្នាំ01ទេតែគ្រឿងក្នុងខ្ចីมันធម្មតាទេបងប្អូនណាបាទខ្ចីមែនតើបងប្អូនបាទ គ្រឿងក្នុងសូមពុះស្អាតបាទប្រភេទលេខអូតូមកញ៉េនៅដើរនៅដំណាការទាំងអស់បាទគ្រឿងក្នុងធានាថាមកស្អាតតែម្ដងបងប្អូនបាទមិនថាគ្រឿងក្នុងទេបាទទាំងគ្រឿងក្នុងទាំងគ្រឿងកែនឹងគឺស្អាតមកខ្ចីញ៉េតែម្ដងណាប្រពន្ធបាទស្អាតមកខ្ចីញ៉េបាទហើយមកមើលជាមួយនឹងក្លុកកលៀតសិចដែកនេះបាទលេខកូតតាមស៊ីននៅក្នុងរបស់បាទតាមស៊ីនមិញបងប្អូនណាបាទតាមស៊ីននៅក្នុងបាទបាទហើយឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទ បាទបងប្អូនបាទឥឡូវនឹងមកបង្ហាញទ្វារក្រៅទៀតហើយបងប្អូនអើយបាទទ្វារក្រៅនេះក៏ខ្ចីដែរបងប្អូនណាបាទគ្រឿងជួសាច់ជាងគ្រឿងក្នុងប្លុកកលៀតក៏អីបាទសាច់ជាងបាទភលីសាច់ដៃស្អាតបាទភលីបាទសាច់ដៃគឺនឹងអែមមែនតើណាបងប្អូនណាបាទហើយក្កិលិកទៅខាងក្នុងជាមួយនឹងក៏អីសរមពុកបងប្អូនណាបាទសរមពុកបាទប្រភេទសរមពុកយើងពពែសេរីថ្មីនឹងស្អាតមែនទែនបាទ បាទគ្រឿងជួសាច់ជាងគ្រឿងក្នុងក្លោកកលៀតនេះគ <and> <economies> ឺខ្ចីបងប្អូនអើយបាទនេះសាច់តាបលោពូនវត្តភាពបាទពិសេសបានប្រភេទក្នុងលឿងបាទយើងមើលទៅស្រស់មែនតើបងប្អូនណាបាទប្រភេទក្នុងលឿងបាទយើងមើលទៅស្រស់មែនតើបាទទាំងគ្រឿងជួទាំងសាច់ជាងគ្រឿងក្នុងក្លោកកលៀតនេះគឺខ្ចីបាទបាទអែមមែនតើបាទ បាទបងប្អូនបាទឥឡូវនឹងមកបង្ហាញជော့ត្រុងខាងក្រៅនេះបងប្អូនអើយបាទសាច់ធុងនឹងក៏នៅស្អាតបាទក្លោកកលៀតនឹងមកខ្ចីបាទជាមួយនឹងការបង្ហាញប្រសុំធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទជាមួយនឹងប្រភេទឡាននេះទៅនីជូនប្រភេទឡានអត់មានពុកឡានអត់មានច្រេះសាច់បាទស្អាតបាទខ្ចីបាទឡានអត់មានក្លាប់កាត់តស្ងោដូរពណ៌ទេបងប្អូនណាបាទទៅនីជូនហើយ អឺជាមួយនឹងការធានាលើឡានដែលមានឯកសារគ្រប់ផងបានបាទហើយជាមួយនឹងការដាក់លក់សម្រាប់ឡានមួយគ្រឿងនេះខ្ញុំលក់ត្រឹមតែ6500ដុល្លារទេបាទ អញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានណាបាទអាចតេសួរក៏បានឬក៏អាច add ជា Telegram មកបាទសាក់សួរពព័មានលម្អិតបាទខ្ញុំបាទនឹងបាននឹងពន្យល់បាទបន្ថែមពព៌ជាមួយនឹងពព័មានលម្អិតបាទហើយឡាននេះស្អាតស្អាតណាស់ថ្មីបងប្អូនបាទស្រឡាញ់ពេញចិត្តមកមុនបានមុនបាទឡាននេះបាទនិយាយចេះបាទឡានថ្មីមែនតើនៅលក់តម្លៃធូទេបងប្អូនណាបាទលក់តម្លៃធូទេ បាទឡាញ់ត лай ធូមែនតើមិញហ្នឹងបាទជិះខ្ញុំបាទអរគុណអ៊ំព ومي ញបាទបន្តតែតាមត្រួតបន្តតែជួយចុច лай កនិងシェផងដែរបាទសូមអរគុណបាទ